រឿងសៃលវៈរាជកុមារការមិនប្រទូតបតែមានជ័យជំនះជាផលកាលកន្លងទៅហើយព្រះបាទព្រហ្មទត្តសោយរាជសម្បត្តិក្នុងនគរពារាណសីកាលនោះព្រះពោធិសត្វទ្រង់សោយព្រះជាតិជារាជបុត្រព្រះនាមសៃលវៈកុមារកាលទ្រង់មានប្រជញ្ញវស្សា16ឆ្នាំទ្រង់បានទៅដល់ទីបំផុតនៃការសិក្សាវិជ្ជាទាំងពួងលុះអំណះអំពីព្រះរាជបិតាទីវង្គតទៅព្រះសិលវៈកុមារពោធិសត្វក៏បានសោយរាជ្យជួសព្រះរាជបិតាទ្រង់ព្រះនាមថាព្រះបាទមហាសិលវៈរាជទ្រង់តាំងនៅទស្សពតរាជធរគ្រប់គ្រងព្រះរាជអាណាចក្រប្រកបដោយគតិបណ្ឌិតព្រះអង្គទ្រង់ត្រាស់ឲ្យសង់សាលាឆទានបរិច្ចាគទ្រព្យសង្គ្រោះមនុស្សកំព្រាអនាថាទាំងពួងទ្រង់រក្សាសិលនិងមានសមាទានឧបោសថមានព្រះតីប្រកបដោយខន្តីមេត្តាករុណាទ្រង់ញាំងប្រជាជនឲ្យបានសុខសន្តិភាពទាំងប្រទេសគ្រានោះមានអាមាត្យម្នាក់ប្រព្រឹត្តខុសនឹងស្រីស្នំក្នុងវាំងអាមាត្យទាំងឡាយដតីនាំសេចក្តីនោះក្រាបទូលព្រះពោធិសត្វព្រះពោធិសត្វស៊ើបសួរឃើញថាធ្វើខុសពិតមែនទើបត្រាស់បង្គាប់ឲ្យអាមាត្យនោះមកគាល់ហើយត្រាស់ថាឯងជាមនុស្សអន្តពាលធ្វើអំពើមិនសមគួរមិនគួរនៅក្នុងនគររបស់យើងឯងចូលទៅប្រមូលទ្រព្យសម្បត្តិនិងនាំបុត្រភរិយាឯងទៅនៅទីដតីចុះហើយទ្រង់និរទេសអាមាត្យនោះចេញអំពីនគររបស់ព្រះអង្គអាមាត្យនោះចាក់ចេញដែនកាសីទៅដល់ដែនកោសលនោះរហូតបានដំណែងជាអ្នកបម្រើផ្ទាល់របស់ព្រះមហាក្សត្រយ៉ាងជិតស្និទ្ធថ្ងៃមួយអាមាត្យនោះបានឱកាសទើបក្រាបទូលព្រះកោសលថាបោពិតព្រះសម្មាទិទេពរាជសម្បត្តិនគរពារាណសីសពថ្ងៃនេះប្រៀបដូចសម្បុកឃ្មុំដែលប្រះចាក់មេព្រោះរាជទុនខ្សោយគ្មានសមត្ថភាពសំបីតែព្រះអង្គលើកយោធាទៅត្រឹមតែបន្តិចបន្តួចក៏អាចនឹងយករាជសម្បត្តិនោះបានព្រះរាជាទ្រង់ព្រះសាវនាពិរបស់អាមាត្យនោះហើយក៏ទ្រង់ព្រះកងខាថានគរពារាណសីជារដ្ឋធំណាស់ហេតុអ្វីអាមាត្យនេះថាដូច្នេះបុរសនេះជាមនុស្សដែលព្រះបាទមហាសិលវៈរាជឲ្យមកស៊ើបការក្នុងប្រទេសអញ្ញតិដឹងទើបត្រាស់សួរថាឯងជាបុរសរបស់ព្រះបាទមហាសិលវៈរាជឬឯងនិយាយឧបាយកលតិដឹងបោពុតព្រះសម្មាទិទេពទូលព្រះបង្គំមិនមែនជាចារៈបុរសទេពាក្យដែលទូលព្រះបង្គំក្រាបទូលនោះជាសេចក្តីពិតបើព្រះអង្គមិនជឿទូលព្រះបង្គំទេសូមព្រះអង្គចាត់មនុស្សឲ្យធ្វើជាចោរទៅប្លន់បច្ចន្ទក្រៀមលបងមើលព្រះបាទមហាសិលវៈរាជនឹងបញ្ជូនទាហានឲ្យចាប់យកទៅហើយត្រឡប់ជាព្រះរាជទានព្រះរាជទ្រព្យដល់មនុស្សទាំងនោះមិនខានហើយនឹងលែងឲ្យត្រឡប់វិញព្រះបាទកោសលទ្រង់ចង់ជ្រាបទើបទ្រង់ចាត់ឲ្យរាជបុរសឲ្យធ្វើជាចោរទៅប្លន់បច្ចន្ទក្រៀមរបស់ព្រះបាទពារាណសីពលយោធាចាប់ចោរនោះបាននាំទៅថ្វាយព្រះបាទមហាសិលវៈរាជព្រះអង្គត្រាស់សួរថាពួកឯងមកប្លន់បច្ចន្ទក្រៀមព្រោះហេតុអ្វីចៅទាំងនោះក្រាបទូលថាទូលព្រះបង្គំទាំងឡាយមិនអាចរករបរប្រកបចិញ្ចឹមជីវិតដោយផ្លូវដតីបានទើបប្រព្រឹត្តចោរកម្មយ៉ាងនេះព្រះរាជាត្រាស់ថាបើដូច្នេះហេតុអ្វីក៏ពួកឯងមិនមករកយើងចាប់ដើមអំពីនោះតទៅពួកឯងកុំនាំគ្នាប្រព្រឹត្តដូច្នេះទៀតត្រាស់ដូច្នេះហើយក៏ទ្រង់ព្រះរាជទានទ្រាប់ដល់ចៅទាំងនោះហើយឲ្យលែងខ្លួនទៅរាជបុរសទាំងនោះក៏ត្រឡប់ទៅក្រាបទូលព្រះចៅកោសលតាមហេតុសព្វគ្រប់ព្រះអង្គទ្រង់ត្រិះរិះថា
ការពិសោត្រឹមតែប៉ុណ្ណោះមិនអាចដឹងពិតបានទើបទ្រង់បញ្ជូនទៅឲ្យប្លន់ដល់កណ្ដាលដែនពលយោធាក៏ចាប់ចោលទាំងនោះនាំទៅថ្វាយព្រះបាទពីរិណសីទៀតព្រះអង្គក៏ទ្រង់ព្រះរាជទានទ្រព្យហើយបង្គាប់ឲ្យលែងដូចមុនព្រះបាទកោសលក៏នៅមិនទាន់លើកទ័ពទៅវាយយកនគរពីរិណសីទ្រង់បានបញ្ជូនចោលទៅប្លន់ទីក្រុងទៀតព្រះបាទពីរិណសីក៏ព្រះរាជទានទ្រព្យបង្គាប់ឲ្យលែងដូចមុនទៀតក្នុងពេលនោះព្រះបាទកោសលទ្រង់ជ្រាបច្បាស់ថាព្រះបាទពីរិណសីទ្រង់តាំងនៅក្នុងធម៌យ៉ាងក្រៃលែងទើបត្រិះរិះថាយើងនាំគ្នាទៅដណ្ដើមយករាជសម្បត្តិក្នុងក្រុងពីរិណសីហើយក៏ទ្រង់លើកទ័ពចេញទៅក្នុងកាលនោះកងទ័ពរបស់ព្រះបាទពីរិណសីមានគ្រប់គ្រាន់បរិបូរណ៍ពលយោធាប្រកបដោយសេចក្តីក្លាហានមិនខ្លាចស្លាប់ស្ទាត់ជំនាញក្នុងយុទ្ធវិធីបើប្រសិនជាព្រះបាទមហាសិលវៈរាជពេញព្រះហឫទ័យឲ្យទៅច្បាំងយករាជសម្បត្តិក្នុងសកលជម្ពូទ្វីបក៏អាចច្បាំងយកជ័យជំនះមកថ្វាយព្រះអង្គបានកាលមហាយោធាទាំងនោះដឹងថាព្រះចៅកោសលលើកទ័ពមកទើបនាំគ្នាចូលគាល់ព្រះពោធិសត្វក្រាបទូលថាបងពិតមហារាជព្រះបាទកោសលស្ដេចលើកទ័ពមកពងនឹងដណ្ដើមយករាជរបស់ព្រះអង្គហើយទូលព្រះបង្គំទាំងឡាយនឹងលើកទ័ពទៅតតាំងមិនឲ្យចូលមកបាននឹងចាប់ព្រះអង្គកោសលមកថ្វាយមហារាជទាំងអស់ព្រះបាទមហាសិលវៈរាជបរមពោធិសត្វត្រាស់ថាការធ្វើសេចក្តីលំបាកដល់មនុស្សដទៃព្រោះយើងតែម្នាក់មិនគួរទេបើព្រះចៅកោសលចង់បានរាជសម្បត្តិរបស់យើងឲ្យចូលមកយកតាមព្រះហឫទ័យចុះអ្នកទាំងឡាយកុំលើកទ័ពទៅតឡើយកាលព្រះចៅកោសលយាត្រាទ័ពឆ្លងរាជសោមាមកដល់ជនបទបណ្ដាលអាមាត្យទាំងឡាយក៏នាំគ្នាចូលទៅក្រាបទូលដូចមុនទៀតព្រះអង្គទ្រង់ហាមដូចមុនលុះលើកទ័ពចូលមកដល់ក្រៅនគរហើយបញ្ជូនព្រះរាជសាសទៅថ្វាយថាព្រះបាទមហាសិលវៈរាជនឹងព្រមឲ្យរាជសម្បត្តិឬឲ្យច្បាំងព្រះពោធិសត្វតបព្រះរាជសាសទៅវិញថាយើងមិនប្រាថ្នាច្បាំងនឹងព្រះអង្គទេចូលព្រះអង្គយើងមកយករាជសម្បត្តិតាមបំណងចុះចំណែកអាមាត្យទាំងឡាយក៏នាំគ្នាចូលទៅក្រាបទូលថាទូលព្រះបង្គំយើងខ្ញុំទាំងឡាយមិនព្រមឲ្យព្រះចៅកោសលស្ដេចចូលមកក្នុងព្រះនគរឡើយនឹងនាំគ្នាលើកទ័ពចេញទៅប្រយុទ្ធចាប់យកព្រះចៅកោសលនាំមកថ្វាយព្រះអង្គឲ្យបានព្រះបរមពោធិសត្វក៏ត្រាស់ហាមដោយន័យដូចមុនហើយបង្គាប់ឲ្យបើកទ្វារព្រះនគរទុកព្រះអង្គក៏ទ្រង់គង់លើរាជបល្ល័ង្កកណ្ដាលចំណោមយ៉ាងណែនណាន់តាន់តាប់នៃពលយោធារាប់ពាន់ហើយព្រះចៅកោសលស្ដេចលើកពលយោធាចូលទៅក្នុងព្រះនគរពុំឃើញមានសត្រូវសំបីតែម្នាក់ទើបស្ដេចចូលទៅដល់ទ្វារព្រះរាជនិវេសដែលបើកស្រាប់ហើយត្រាស់ឲ្យចាប់ព្រះបាទមហាសិលវៈរាជដែលទ្រង់គ្មានកំហុសព្រមទាំងយោធា 1,000 នាក់ឲ្យចងស្លាប់សេចនាំទៅកាន់ព្រៃខ្មោចហើយឲ្យជីកដីកប់ទុកត្រឹមកឲ្យលុបដីណែនកុំឲ្យរើខ្លួនរួចដើម្បីឲ្យចោចខំស៊ីជាអាហារក្នុងវេលាយប់ចំណែកអ្នកនគរកាលបានឃើញអញ្ញារបស់ព្រះចៅកោសលធ្វើបាបព្រះរាជារបស់ខ្លួនព្រមដោយយោធាទាំងឡាយដូច្នេះក៏តក់ស្លុតភ័យខ្លាចនាំគ្នាលួចរត់ទៅក្រៅនគរសំងំក្នុងព្រៃភ្នំក្រំថ្មឯព្រះមហាសិលវៈរាជកាលព្រះអង្គត្រូវចុះព្រះរាជអញ្ញាដូច្នោះក៏ទ្រង់មិនបានចងអាឃាតនឹងព្រះចៅកោសលឯយោធាទាំងឡាយក៏មិនបានទម្លាយព្រះរាជអាណត្តិដែលព្រះមហាក្សត្ររបស់ខ្លួនបានត្រាស់ទុក
រាជបុរសទាំងឡាយក៏នាំព្រះពោធិសត្វព្រមទាំងអាមាត្យ1000នាក់ទៅកាន់ព្រៃខ្មោចជីកកប់ត្រឹមកកប់ព្រះពោធិសត្វត្រង់កណ្ដាលហើយនាំគ្នាត្រឡប់មកព្រះពោធិសត្វត្រាស់ឲ្យអាវាតដល់អាមាត្យទាំងឡាយថាអ្នកទាំងឡាយកុំចងចិត្តខឹងនឹងព្រះបាទកោសលជាចៅឡើយចូលផ្សាយមេត្តាចិត្តក្នុងព្រះបាទកោសលចុះដល់ពេលយប់ចោចកទាំងឡាយក៏នាំគ្នាមកដោយបំណងថានឹងស៊ីសាច់មនុស្សព្រះរាជានិងអាមាត្យទាំងឡាយក៏ស្រែកឡើងព្រមគ្នាហ្វូងចោចកភ័យខ្លាចក៏នាំគ្នារត់ទៅចោចកមិនឃើញមនុស្សដេញតាមមកក៏នាំគ្នាត្រឡប់មកវិញព្រះរាជានិងអាមាត្យនាំគ្នាស្រែកដូចមុនទៀតហ្វូងចោចកក៏រត់ទៅដោយទំនោរដល់ទៅ3ដងទើបគិតថាមនុស្សទាំងនោះជាអ្នកទោសក៏មានចិត្តក្លាហានត្រឡប់មកទៀតសំបីព្រះរាជានិងអាមាត្យស្រែកកំឡាចយ៉ាងណាក៏មិនព្រមរត់ទៅចោចកដាល់ជានាយវងក៏លោតចូលទៅខាំព្រះរាជាចោចកជាបរិវារក៏នាំគ្នារត់ចូលទៅខាំពួកអាមាត្យព្រះបាទសិលវៈមហារាជបរមពោធិសត្វទ្រង់ឆ្លាតក្នុងកលឧបាយបានទតព្រះនេត្រឃើញចោចកជាវងរត់ចូលមកក៏ងើយព្រះស្រងឡើងដូចជាធ្វើឲ្យចោចកខាំហើយក៏សង្កត់ចោចកដាល់ប្រុងប្រៀបនឹងខាំដោយព្រះហនុឬហៅថាចង្ការយ៉ាងនេះជាប់ដូចជាអង្គុយដូច្នេះចោចកមិនអាចរើរួចបានក៏ស្រែកឡើងដោយភ័យខ្លាចស្លាប់ចោចកជាបរិវារបានឮសំឡេងរបស់នីហ្វូស្រែកដូច្នោះទើបគិតថាគេចាប់នីហ្វូបានហើយក៏នាំគ្នារត់បោលអស់ទៅហើយចោចកនីហ្វូដាល់ព្រះពុទ្ធិស័តសង្កត់យ៉ាងខ្លាំងនោះក៏ខំកកាយដីដោយជើងទាំង4ទាល់តែខុងដីជាច្រើនព្រះរាជាទ្រង់ជ្រាបថាដីធូលមមនងអង្គៀតព្រះអង្គបានហើយទ្រង់ឈប់សង្កត់ចោចកក៏រត់ទៅព្រះអង្គទ្រង់យកព្រះកាយទៅវិញទៅមកហើយលើកព្រះហស្តទាំងពីរកាន់មាត់រណ្ដៅយោងព្រះអង្គឡើងមកក៏ទ្រង់កាយដីយកអាមាត្យពីររណ្ដៅឡើងមកអស់ព្រះអង្គព្រមដោយពួកអាមាត្យក៏ស្ថិតនៅក្នុងព្រៃខ្មោចនោះសម័យមួយមនុស្សទាំងឡាយបាននាំសាកសពទៅចោលក្នុងព្រៃខ្មោចមួយកន្លែងទៀតចិត្តលំនៅរបស់យក្ស2នាក់យក្សទាំង2នាក់នោះកើតវិវាទគ្នាពីរឿងដណ្ដើមខ្មោចស៊ីមិនដឹងចែកគ្នាយ៉ាងណាក៏នាំគ្នារត់ទៅគាល់ព្រះបាទមហាសិលវរាជបរមពោធិសត្វយកទាំងសាកសពនោះទៅក្រាបទូលព្រះពោធិសត្វថាបពតធម្មរាជសូមព្រះអង្គទ្រង់បែងចែកសាកសពនេះដល់យើងខ្ញុំព្រះពោធិសត្វត្រាស់ថាមនាលអ្នកទាំងពីរយើងនឹងបែងចែកសាកសពនេះឲ្យអ្នកបានប៉ុន្តែរូបកាយរបស់យើងមិនស្អាតយើងចង់ងូតទឹកជម្រះកាយឲ្យស្អាតជាមុនសិនសឹមចែកឲ្យយក្សក៏នាំគ្នាទៅយកទឹកដាល់គេដងទុកសម្រាប់ព្រះចៅកោសលដោយអនុភាពរបស់ខ្លួនមកថ្វាយព្រះអង្គស្រង់លុះស្រង់ស្រេចហើយទៅនាំយកសម្ពុតសាដកដាល់គេទុកសម្រាប់ព្រះចៅកោសលនាំយកគ្រឿងក្រអូបសម្រាប់ប្រោះព្រំព្រះកាយនឹងនាំយកផ្កាឈើផ្សេងផ្សេងដែលគេបេះទុកក្នុងប្រអប់កែវនិងប្រអប់មាសយកមកថ្វាយព្រះអង្គទ្រង់តុបតែងព្រះកាយដោយគ្រឿងប្រដាប់ទាំងនោះហើយយក្សទាំងពីរទើបត្រាស់សួរថាព្រះអង្គឲ្យទូលព្រះបង្គំធ្វើអ្វីទៀតព្រះបរមពោធិសត្វទ្រង់សម្ដែងអាការៈឲ្យដឹងថាព្រះអង្គប្រាថ្នានឹងសោយព្រះកិរិយាស្ងោយយក្សទាំងពីរក៏ទៅនាំព្រះស្ងោយដ៏មានរសជាតិផ្សេងផ្សេងមកថ្វាយនិងយកទឹកក្នុងកន្ទីមាសដែលគេចាក់ទុកសម្រាប់ព្រះចៅកោសលមកថ្វាយព្រះបរមពោធិសត្វសោយហើយយក្សក៏នាំយកព្រះខ័នមង្គលមកថ្វាយព្រះអង្គកាន់ព្រះខ័នយាងទៅកាន់ទីសាកសព
ហើយកាត់ពីកំណាត់ឲ្យយក្សស្មើគ្នាទ្រង់លៀងព្រះខ័នហើយច្រកទៅក្នុងស្រោមវិញយក្សទាំងពីរនោះបានស៊ីសាក់សពស្រេចហើយក៏មានចិត្តរីករាយទូលសួរព្រះពោធិសត្វថាព្រះអង្គនឹងទ្រង់ឲ្យទូលព្រះបង្គំធ្វើអ្វីតទៅទៀតព្រះអង្គត្រាស់ថាបើដូច្នេះចូលអ្នកនាំយើងទៅកាន់បន្ទុំព្រះចៅកោសលដែលជាចៅហើយនាំអាមាត្យយើងទាំងឡាយនេះទៅទុកតាមផ្ទះរៀងៗខ្លួនយក្សទាំងពីរក៏នាំព្រះអង្គនិងអាមាត្យទាំងពួងទៅទុកតាមផ្ទះតាមពាក្យបង្គាប់គ្រប់ប្រការព្រះចៅកោសលទ្រង់ផ្ទំលក់ព្រះពោធិសត្វទ្រង់យកដងព្រះខ័នប្រហារលើព្រះឧទោព្រះចៅកោសលដែលទ្រង់ផ្ទំលក់សុខព្រះចៅកោសលស្លុតព្រះរាជហឫទ័យតានឡើងទតព្រះនេត្រឃើញក៏ទ្រង់ចាំព្រះពោធិសត្វបានដោយពន្លឺប្រទីបហើយស្ដេចក្រោកចាក់ព្រះបន្ទំសួរថាបោពុតមហារាជក្នុងវេលារាត្រីព្រះរាជនិវេសនេះបិទទ្វារចិត្តយ៉ាងមាំមានពលយោធាចាំយាមយ៉ាងមើលម៉ាត់ហេតុអ្វីទើបព្រះអង្គទ្រង់យាងមកបានព្រះពោធិសត្វត្រាស់សម្ដែងហេតុដែលព្រះអង្គស្ដេចយាងចូលមកថ្វាយព្រះចៅកោសលឲ្យបានជ្រាបសពគ្រប់ព្រះចៅកោសលទ្រង់សវនាហើយនឹកអស្ចារ្យក្នុងព្រះរាជហឫទ័យទើបត្រាស់ថាបោពុតមហារាជខ្ញុំជាមនុស្សពាលខ្លៅមិនដឹងព្រះគុណរបស់ព្រះអង្គអាយៈជាសត្វថោកទាបស៊ីសាច់ខ្មោចមនុស្សជាអាហារនៅដឹងស្គាល់ព្រះគុណរបស់ព្រះអង្គគ្រាន់បើជាងខ្ញុំបោពុតមហារាជតាំងពីថ្ងៃនេះតទៅទូលបង្គំនិងមិនគិតប្រទូសស្រាយចំពោះព្រះអង្គទៀតទេហើយទ្រង់ចាប់ព្រះខ័នធ្វើសច្ចាប្រណិធានញាងព្រះពោធិសត្វឲ្យទ្រង់អត់ទោសហើយអញ្ជើញព្រះអង្គឲ្យផ្ទំលើសេរីសិជាសនៈដ៏ខ្ពស់ចំណែកព្រះអង្គឯងក៏ទ្រង់ផ្ទំលើព្រះបន្ទំទៀបធម្មតាព្រឹកឡើងទ្រង់បង្គាប់ឲ្យវិកងទុងភេរីប្រកាសដល់សេនាមាត្យនិងព្រាហ្មណ៍គហបតីទាំងពួងឲ្យប្រជុំព្រមគ្នាហើយត្រាស់ចំពោះប្រជារាស្ត្ររាប់ម៉ឺននាក់ទ្រង់សូមទោសព្រះពោធិសត្វក្នុងកណ្ដាលបរិស័ទម្ដងទៀតហើយទទួលយកអាសាថាចាប់ដើមអំពីថ្ងៃនេះតទៅបើអសន្តិសុខផ្សេងៗកើតឡើងដល់ព្រះអង្គសូមទ្រង់ទុកភារៈដល់ទូលព្រះបង្គំទូលព្រះបង្គំនឹងការពាររក្សាថ្វាយដោយខ្លួនឯងសូមព្រះអង្គទ្រង់គ្រងរាជសម្បត្តិដោយសុវត្ថិភាពព្រះចៅកោសលស្ដេចទ្រង់ឲ្យដាក់ព្រះរាជអាជ្ញាអាមាត្យអន្តពាលដល់ញុះញង់នោះហើយស្ដេចនាំសកលយោធាទៅនគរព្រះអង្គវិញចំណែកព្រះមហាសិលវរាជបរមពោធិសត្វកាលបានទទួលរាជសម្បត្តិវិញយ៉ាងនេះហើយទ្រង់សាងកុសលទាំងឡាយមានទានជាដើមដរាបដល់អស់ព្រះជន្ម